Chưa. Ông thì chùa bong bong cho Ok. Tại không? ជំរាបសួរលោកគ្រូជំរាបសួរបងប្អូនទាំងអស់គ្នាសាច់ Khởi nhuộm. Cha ឃើញ khơi លោក គ្រូ គ្រូ Anh sẽ thế nè. ចា cha khơi គ្រូ Chị bà đấy. ច្បាស់លោកគ្រូច្បាស់ Namo tassa bhagavato arahato samma sambuddhassa. Namo tassa bhagavato arahato samma sambuddhassa. Namo tassa bhagavato arahato samma sambuddhassa. Ok chẳng dương mà sao mình dương gì mà đó sắp lại cho tạ sa thì là chế sắc chẳng dương vô bị chế sắc hai chế sắc prai thà sấy để cả trong chấp rồi cả thua đại bậc cả trong chấp miênចំនួន50ពីរដែលមានលក្ខណៈ4លក្ខណៈ4ហ្នឹងគេនិយាយដោយឧបកថាន័យមានន័យនិយាយដែលខ្ពស់បំផុតតាមពិតតែ3ក៏បានដែរតែ3ហ្នឹងបានសម្រាប់តែចតុវោការៈភូមិតែ9គេនិយាយដល់បញ្ចវោការៈភូមិឃើញទេចឹងក្រោយពីយើងស្គាល់សព្វចតសាធារណៈចេតសិកហើយយើងស្គាល់តែឈ្មោះយើងអត់ដឹងថាចេតសិកហ្នឹងស្អីពីពិតក៏ទៀតគង់ឯនោះលឿនណាសព្វចតសាធារណៈចេតសិក7ចឹងទៅណាចឹងពាក្យសព្វចតសាធារណៈចេតសិកខ្ញុំធ្លាប់បញ្យល់ហើយថាចេតសិកដែលកើតគ្រប់ដួងរបស់ចិត្តឲ្យតែចិត្តណាមានគឺត្រូវតែមានអា7ហ្នឹងជាប់ជានិច្ចតែ7ហ្នឹងវាមានលក្ខណៈសម្គាល់ថាម៉េចវាមានតួនាទីយ៉ាងម៉េចហើយស្អីទៅជាអាការៈប្រកបឡើងរបស់វាហើយស្អីទៅជាបន្តឋានរបស់វាយើងអត់ទាន់ដឹងយល់ទេអញ្ចឹងថ្ងៃនេះយើងចូលដល់វចនដ្ឋៈនិងលក្ខណៈទីចតកៈនៃសព្វចតសាធារណៈចេតសិករបស់ឯងនៅក្នុងនេះដោយសារយើងចងជាគាថាចងជាកំណាព្យតាមពិតអារម្មណ៍ខុសសតិតិផាសោបានវាត្រូវតែដល់ពេលយើងចងជាកំណាព្យគេកាត់ពាក្យខ្លះដើម្បីវាត្រូវបាបរបស់វាគឺហៅត្រូវខ្មែរយើងហៅត្រូវឃ្លាត្រូវល្បះត្រូវចងជួនអីចឹងអញ្ចឹងគេដាក់ចំណងជើងភាសានេះគេថាអាលំទាំងផុសតិភាសោយល់ទេដូចម្ដេចដែលហៅថាភាសាគឺស្អីដែលពលនៅអារម្មណ៍ហើយយើងជាប់ពាក្យពលនឹងទៀតណាពលហ្នឹងគឺខ្មែរយើងឲ្យតែនិយាយពលគឺតលកាយទៅប៉ះគ្នាបានហៅពលតែនៅក្នុងសភាវៈនៃភាសាថាពលទោះបីចក្ខុវិញ្ញាណនឹងអត់មកប៉ះនេះកាយនឹងមកប៉ះទប់នឹងចក្ខុវិញ្ញាណនឹងក៏ដោយឃើញរូបារម្មណ៍ក្នុងការឃើញមួយម៉ាត់ហ្នឹងមានពាក្យពលនៅក្នុងនឹងដែរដែលជាធាតុទូចដែលគេហៅថាចេតសិកហ្នឹងបើអត់មានភាសាហ្នឹងទៅពលនៅអារម្មណ៍ហ្នឹងទេអាឃើញហ្នឹងកើតអត់កើតទេយល់ទេឃើញជាឈ្មោះនៃចិត្តតើណាចាគ្រូ ភាសាគឺមានវចនដ្ឋៈរបស់វាយើងយល់ពាក្យវចនដ្ឋៈនៅបងនូវាសនាហើយពូច័ន្ទវាសនាចាលោកគ្រូវចនដ្ឋៈខ្ញុំបើឲ្យតែដូចជាមិនលើកដៃសាពះឲ្យបងមិនចាលោកគ្រូ take it easy កុំបាច់ចាំនេះ
Trầm rồi miền đây làm mấy អត្តមានអត្តន័យត្រូវលោកគ្រូខ្ញុំអត់ច្បាស់ផងលោកគ្រូ vạch thạ màu bị vạch nạ bộ nữa ạt thạ năng meaning ạt này đầu vạch nạ bị ạt này vào bị hiểu đấy ចាលោកគ្រូ ạt này vào bị nóមានthì mấy ca ao đi dùng ở đây cái này qua với hai đi dùng ở đây đó chẳng đi dùng ở đây vào bị phá xã đấy phá xã để hai thằng phá xã cứ xây để ai qua nữa rồi ai bạn nghiệp làm thiệt thà xóa yang sao ai yang khó sanh là cái nào hay phá xãនឹងឯងគឺជាមានលក្ខណៈខុសលក្ខណៈគឺការពាល់ត្រូវនៅអារម្មណ៍ជាលក្ខណៈមានការតង្កិចជាទួលនីតិមាននេះទៀតមានការតង្កិចព្រមនៅអារម្មណ៍ជាទួលនីតិនិងមានអាការៈប្រកបឡើងដល់បញ្ញារបស់យោគីវចរពាក្យថាអាការៈប្រកបឡើងភាសាបាលីហៅថាបច្ចុប្បន្នដ្ឋានណាប្រកបឡើងដល់គេដល់បញ្ញារបស់យោគីវចរថាម៉េចថាជាធម៌មានការប្រជុំចុះនៃអារម្មណ៍វត្ថុនិងវិញ្ញាណតើណានឹងតែងតែត្រូវបានគេកំណត់ថាមានអារម្មណ៍ដែលប្រកបចំពោះមុខជាហេតុចិត្តទេសាស្ត្រាជាទេវតា ញោមយល់ខ្ញុំកំពុងនិយាយរឿងអីបងគូលេ និយាយពីភាសា អត់សូវយល់ទេលោកគ្រូ អូខេ ពី គេកំពុងតែបកស្រាយទី1និយមន័យ definition របស់ពាក្យថាភាសាវាមកពីពាក្យអីនេះតម្លៃនេះគឺជានិយមន័យយល់ទេ ចា គេកំពុងបកស្រាយថាស្អីទៅជាលក្ខណៈពាក្យលក្ខណៈនេះមានន័យថាគ្រឿងសម្គាល់ អូខេ កុសលៈ personality របស់វាស្អីទៅជា personality របស់វាជាលក្ខណៈផ្ទាល់របស់វាយល់ទេ ចា នេះនិយាយចឹងយល់អត់បងគ្រូ យល់លោកគ្រូ ចឹងលក្ខណៈសម្គាល់របស់ផុសរបស់ភាសាហ្នឹងគឺពណ៌នៅអារម្មណ៍ហ្នឹងឯងចឹងពាក្យភាសាហ្នឹងក្នុងភាសាអង់គ្លេសគេប្រែថា context អូខេ ខ្មែរយើងហៅប៉ះទង្គិចយល់ផុសនៈពណ៌ហើយដល់ពេលតួនាទីវាសម្រាប់ធ្វើអីអាពណ៌ហ្នឹងថាតួនាទីរបស់វាមាន function របស់វាទៀតទេទី1លក្ខណៈរបស់វាទី2 function របស់វា function ហ្នឹងភាសាបាលីហៅថារស័កនេះរសោតើនៅបងខ្មែរយើងគេប្រែថាតួនាទីរបស់វាសម្រាប់ធ្វើអីសង្ខតនៈទង្គិចនៅអារម្មណ៍តើហើយពេលដែលបងឯងទៅបដិបត្តិធម៌ឧទាហរណ៍ថាបងគេបងគូលេងទៅបដិបត្តិធម៌ទៅស្រាប់តែឃើញធម៌មួយវាប្រកបឲ្យឃើញក្នុងបញ្ញាបងឯងឡើងមកថាអូមានធម៌ជាទីប្រជុំចុះនៃអីគេអាទីប្រជុំចុះនោះមានន័យថាម៉េចរូបរួមប្រមូលផ្ដុំយល់ទេនៃអារម្មណ៍វត្ថុនិងវិញ្ញាណយល់ទេបង ចាគ្រូ តែម្ដងនោះបានទាំង3ហ្នឹងហ្មងលោកគ្រូមានន័យថាអារម្មណ៍ ឥឡូវវាយពាក្យថាប្រជុំចុះមានន័យថាម៉េច លោកគ្រូថារូបរួមចឹងម្ដងចាញ់ទាំង3ហ្មងលោកគ្រូ បាទមានន័យថានៅក្នុងហ្នឹងធម៌ហ្នឹងវាជាទីប្រជុំឡើងនៃអារម្មណ៍ផងទីតាំងផងនិងចិត្តផងយល់ទេ ចា អាហ្នឹងគឺជាអាការៈវាប្រកបឡើងជា manner ជា personal manner របស់វា personal appearance របស់វាយល់ទេ ចាលោកគ្រូ អញ្ចឹងតែអាហ្នឹងមិនមែននៅសុខប្រកបទេបងតើតែបងឯងចម្រើនវិបស្សនាហើយបានយើងមើលឃើញ អូខេ យល់ទេ យល់ហើយលោកគ្រូ
chẳng hai ban kỳ pra phía tha akara và cọt lớn đo bánh nhá rồi bao nhiêu kỳ về trò phía tha akara và cọt lớn nó trên phía cái bắt chụp bắt tha này hiểu đấy Chà. chẳng ngoài trời ca chăm tiệm chạy tên người mùi muối lẹ cả nát rạp sát bắt chụp bắt tha nên bắt tọt thả tọt đấy bỏ hai đầu mà tọt tha nó sẽ cái hai chất hai kia đang thưa ở nó người ca lan chẳng phá xạ ca lang bán vì toa tại miền Aram là miềnประกอบthuộc một cái bài phá xạ về ca toàn đó bóng Chà. Tọt thành. លោកគ្រូអាហេតុចិត្តហ្នឹងយ៉ាងម៉េចលោកគ្រូវា hai chấtนึงui từ họ là đời sao là kêu bạn nãy bạn ngoài vô thọ lục nhôm vô thọ anh ấy hai cái phơi với ca ចាលោកគ្រូចាចា hai là rách nơi kia dương để phơi ca cả hai chất hai class ở tê bị ngay ចា ui từ họ hai class kia của bố là nhôm màu riêng thọ ap của bố nó bị chia hai ngay ap nhôm của bông riêng nó bị chia hai chất để phơi vô con là bố bị chia hai ngay vô nãy rồi ចាយល់លោកគ្រូ toán thấy không ចាតោះហ្នឹងលោកគ្រូ còn hai chất hai trái của trai ca phải vô liên vật chia cái men còn sao nhưng mà hai là việc mai liền vô là chỉ cho không phải thua chuyện nâng này អាចទេលោកគ្រូ hả มันអាចសម្រេចចិត្តហ្នឹងឯងលោកគ្រូ toán á toán nó nhung sụp hẹ ចាលោកគ្រូទាន់ còn phải thua chuyện nâng là đấy ចិត្តចង់ទៅមួយទេលោកគ្រូ vừa nhung cho sụp lại thua chuyện nâng làm bay ấy mưa khơi nè tao rút đòn chín đòn cả bao đòn sai co lụa tiền nữa rút chảo ở đây lại ba rút chảo khô này ba sân chạm vào dây mới nhom mà nhung riêng chưa tinh ចឹងមិនថាមិនអាចហ្នឹង តន់លក់ឯលោកគ្រូតចង់បានថែម trong ban tháng cũng tìm tiền sụp lại thua យល់តាមដំណាក់កាលលោកគ្រូរៀនបានបន្តិចយល់បន្តិចលះបន្តិចរៀនបន្តិចលះបន្តិចឥឡូវតាមបានលះអីហ៎ បដា là vô lắm nè vô lại nữa ចា kia là nhung thẹn ăn mới nhung thẹn ăn bị lơ ចាលោកគ្រូវចនថាលក្ខណៈតិចតុកៈនៃសព្វសាធារណចេតសិកភាសាអាលំប៉ាំង alam piang អាលំប៉ាំងផុសតិផាសោស្វាយ៉ាងផុសនៈលក្ខណៈផុសនៈលក្ខណោសង្ខដរតសោសតិហើយកន្លែងហ្នឹងលោកគ្រូសោសតិសោសទ្ធិចាអរគុណបាត cái này xanh nhị đỏ បាតបញ្ចុបដ្ឋានកោអបាតកតវិសយៈប và toàn than nào ឋា cái នោបតឋានោតិសញ្ញេតោសភាវៈណាតទៅមុខទៀតទេលោកគ្រូ bao rồi សភាវៈណាអាចពាល់នៅអារម្មណ៍សភាវៈនោះឈ្មោះថាភាសៈអ្វីដែលអាចពាល់នៅអារម្មណ៍អ្វីនោះឈ្មោះថាភាសៈភាសៈនោះឯងមានការពាល់នៅអារម្មណ៍ជាលក្ខណៈមានការតង្កេតព្រមនៅអារម្មណ៍ជាតួនាទីមានតួនាទីភ្ជាប់ចិត្តនឹងអារម្មណ៍មានអាការៈប្រកបឡើងដល់បញ្ញានៃយោគវិចរណ៍ថាជាធម៌មានការប្រជុំចុះនៃអារម្មណ៍វត្ថុនិងវិញ្ញាណ
តែងតែត្រូវបានកំណត់ថាអារម្មណ៍តែប្រកបចំពោះមុខជាហេតុចិត្តទៀតលោកគ្រូ បាទទៀត យោសភាវោរីសភាវណាភោសតិអាចពាល់អាលំបាំងនៅអារម្មណ៍អតិព្រោះហេតុនោះសោសភាវោរីសភាវនោះភាសោឈ្មោះថាភាសាសោអាយ៉ាងរីភាសានោះឯងភោសនៈលក្ខណោមានការពាល់នៅអារម្មណ៍ជាលក្ខណៈសង្ខតរតសោសង្កតរតសោមានការទង្គិចព្រមនៅអារម្មណ៍ជាតួនាទីសន្និបាតបច្ចុប្បន្នឋានកោមានការមានការប្រកបឡើងដល់បញ្ញានៃយោគាវិចរថាជាធម៌មានការប្រជុំចុះនៃអារម្មណ៍វត្ថុនិងវិញ្ញាណសញ្ញតោត្រូវបានកំណត់ថាអាបាតកតវិសយៈប ថាណោ បឋានោ មានអារម្មណ៍ដែលប្រកបចំពោះមុខជាហេតុចិត្ត ចឹងអានេះគឺពាក្យប្រែទាំងអស់ហ្នឹងអាហ្នឹងយើងត្រូវចាំតែចាំជាគោលញោមចង់បដិបត្តិធម៌យល់មែនតើញោមយល់ពីលក្ខណៈទីតកៈហ្នឹងបើញោមអត់យល់លក្ខណៈទីតកៈញោមទៅអង្គុយវិបស្សនាអីហ្នឹងញោមយល់អីទេហើយក៏មកភូតគ្រូថាយល់បាននេះបាននោះទូមជឿទេព្រោះអាហ្នឹងរឿងសំខាន់សម្រាប់អ្នកវិបស្សនាហ្មងដឹងថាសភាវៈធម៌មួយវាប្រកបឡើងមិនញោមធីតាជួយរៀនចូលរៀនអត់ទេហ៎មកពីបដិបត្តិធម៌វិញញោមម្លាយធម៌បាត់ហើយម្លាយធម៌ឡើងចូលរៀនហើយគង់ចាន់នេះគង់ឆាំងនេះហ៎ យល់លោកគ្រូបាទយល់លោកគ្រូយល់ អូខេបងបរិយយល់ទេបងបរិយ ចាលោកគ្រូយល់បានខ្លះលោកគ្រូ choបងយានជួយចូលរៀនអត់ទេបងយានថ្ងៃនេះ ចូលแล้วគ្រូយល់แล้ว បាយរៀនមួយខ្ញុំចាប់ផ្ដើមភ្លឺច្រើនជាងមុនហ៎ បាទគ្រាន់បើភាសាខ្លាំងគ្រូ លេងគិតតដើរធម្មយាត្រាដើរធ្វើបុណ្យហ្នឹងចង់និយាយថាយើងធ្វើនៅតែធ្វើប៉ុន្តែយើងមិនចំណាយពេលទៅលើរឿងយើងរត់មកចំផ្លូវ direct កាលមុនយើងចេះដើរវៀងក្នុងវត្តដាក់ហ្នឹងជាសប្បាយអូខេឥឡូវខ្ញុំមកបញ្យល់ពាក្យវចនថាមិញក្នុងគាថាគេដាក់ថាអាឡាមទាំងផុសតិភាសោតាមពិតវាត្រូវផុសតិតិភាសោសភាវៈធម៌ដែលអាចពាល់នៅអារម្មណ៍សភាវៈធម៌នឹងឯងគេឲ្យឈ្មោះថាភាសាតើណាដែលយើងនិយាយភាសានៅសម័យស្អីដែលពាល់នៅអារម្មណ៍អានោះគេហៅវាភាសាតើណាដែលគេបង្ហាញក្នុងនេះគេហៅកត្តរូបកត្តសាធនៈពាក្យថាកត្តរូបទម្រង់របស់វានឹងគឺជាអ្នកមានអ្នកធ្វើគេហៅកត្តរូបនេះមានសភាវៈធម៌ដែលជាអ្នកធ្វើមិនធ្វើថាពាល់ហើយដល់រូបសម្រាប់ហ្នឹងគឺកត្តសាធនៈសម្រាប់ជាកត្តដែរសម្រាប់ថាជាអ្នកធ្វើដែរអញ្ចឹងបើយើងប្រែបែបលោកប្រយោគយើងត្រូវប្រែយោសភាវោឬសភាវៈណាផុសតិរមែងអាចពាល់អាឡាំបាំងនៅអារម្មណ៍តិព្រោះហើយដូច្នោះអាព្រោះហើយដូច្នោះព្រោះហើយគឺអាចពាល់នៅអារម្មណ៍បានសោសភាវោឬសភាវៈនោះឯងភាសោឈ្មោះថាភាសារបៀបប្រែម្យ៉ាងទៀតថាភាសោឈ្មោះថាភាសាអិតិព្រោះអត្ថាផុសតិអាចដឹងសំទោសបាទតែខុសទៀតអាចពាល់មិនតែចេញអាចដឹងទៀតគឺសភៅបោះគុំហ្នឹងតែបងអត់ថនអត់ជួយកែជួយអីសោះ តែនឹងខ្ញុំមើលឃើញដែរលោកគ្រូ បងឯងបើអញ្ចឹងទេបងឯងមកសេវិញខ្ញុំអង្គុយកែវិញឥឡូវឲ្យបងឯងអ្នកកែបងឯងអត់កែ
đâu nghe bây giờ អត់បានទេលោកគ្រូដូរអត់បាន tôi bảo khai áp trời vòng kia không lời dưới này để bị dừng đại áp trời mà quên xe mình chẳng nhiều lắm đấy nhưng đã tìm mùi pịa nâng là không thì sao và lấy nhưng ai prai nhận tích ban bây giờ nhưng prai tha nè ai qua ở đó có bá nhưng prai tha kho đại nom oi xong bây giờ tự thua đầu tí bây giờ gì sạc máy ha nè đại nom kì oi qua ở đó của bạn chẳng bị phá xạ mà mắt này phá sáu được phá xạ mắt này tìm mua những ai prai tha nè qua ở đó tí pi nhưng prai tha nè đá thưa ở kia qua ở đó tí bay nhưng prai tha ca qua ở đó giờ lấy hai nè đẹp việc TP để prai tha thưa kia qua ở đó đó cứ trời phải lấy trời gì trẻ có sẵn tết xăm bây giờ tạ thoa mía et là tết phá sạp chẳng như prai tha sắp như vậy thoa chỉ hai nhang xăm bây giờ tự thoa từng lái ao ai qua ở đó anh ấy hạt cặp tóc cả là sao thì nhà vậy không chạy tiền chẳng biết thằng nó biết mày làm nhiều anh vô được không nhớ đấy không thế chứ nhưng vô đòn tiệt vô đa nhung đừng vô chắc là bây giờ prai luôn vô prai mấy nhỉ nhung cơi biệt thò mía mình đi thò thằng lái chắc đó xong bây giờ tạ thò mía đi xong bây giờ tạ thò thằng lái hay kẹt ra sao biết học xón tệ rồi mê như quả ác qua nơi á rom et nè đòi thò đi y tệ pro hai được nó y sao thò mù đi thò nâng ấy học phá sáu không phải phá sáu toàn là đấy thò đã nom ở kia đang ở rom rồi vì đòi xa nâng nó nâng ấy chỉ tua này nom ở kia đang ở rom cũng cho họ lấy nom cái đang ở rom này với để phá xạ cả không chất phá xạ trong trên vậy đằng cho bị chật qua này rồng nó mà cái qua này rồng không còn ra bị đắng á vì chả lòng chật chân BP phá xạ đây trong chất phá xạ nó nom chỉ hai nom ở chất đang ở rồng ấy qua là rồng đại ở đấy chật này chân hai bàn tiện phá xạ mà mặt đấy luôn bia chỉ nè bỏ phó luôn bia chỉ nè nom mà cái bỏ phó cái giá sập thật bỏ phó vô đấy đó là cáo ra po luôn ấy tua po nó khi tua phá xạ nó mỏ anh ấy hai kia rút kia sao vậy này vô lấy tao nghe vô không vậy 3អត់សូវយល់ទេលោកគ្រូ thì bây giờ vô ចា okay do you understand the verb to infinitive call to infinitive ស្គាល់ okay chẳng muốn nâng mà ai vô viên một pra không có dốt vì miếng kẹt ra sập đào biết để kịp sao ông lấy hai tháng to infinitive verb chẳng vì miếng này là make uma ha go kẹt ra sập thà go chẳng là cái nông bị thà phá sáng này vì máu bị kẹt ra sập đào muối thà phô sạch vô lấy bỏ vô lấy rồi gọi dương pra bị ở trong chứ là dương pra touch cái giá sắp touch to touch bao bài trong vậy tha sập hiệu vẹn tha touch nó cứ mình touching vô nữa vô lại chắc bị tha phá xạ nữa vì mình này tha chia cái giá sắp đàm viết cái giá sắp đàm viết tổng rong viết hai phiêu và sao thế này tổng rong đây vì cho nó chỉ form phiêu vẹn đó cái hai viết phiêu và rú nè cái tròn viết chỉ form nó chỉ tua tròn chỉ phiêu và rú bao nhiêu nhớ hai đầu vì sầm đại nó phá xạ nó meaning bao viết chia phiêu và rú cứ tua po nó tua cái giá sắp thập po nó nhớ đấy vô lạiលោកគ្រូ lần này thì mỗi cái ai tầm lại từ lừa nẹt phó cái ai tầm lại lừa biển nẹt phử chắc mà cái hạt cắt tóc cắt ta này nẹt phử đó này thì cái ai tầm lại lừa hai viên non ở kỳ
ដល់នេះទី3គឺតួពណ៌ អូ យល់ហើយ យល់ហើយយល់ហើយ ទី អញ្ 3 ចឹងនៅក្នុងការរៀនភាសាបរមត្ថក្នុងភាសាបាលីមួយពាក្យឃើញភាសាតែមួយទេអាចប្រព្រឹត្តទៅបាន3យ៉ាងតិចតែអ្វីដែលជាបរមត្ថពិតគឺតួពណ៌អត់មែនជាអ្នកពណ៌ក៏មិនមែននាំឲ្យគេពណ៌ក៏មិនមែនប៉ុន្តែហេតុអីបានគេនិយាយថាមានអ្នកពណ៌ដោយសារពួកបងឯងរងថ្ងៃដូចខ្ញុំនិយាយសិនមកអញ្ចឹងពេលមកបាលីយើងនិយាយដោយលោកកវោហាហាក់បីដូចជាមានបុគ្គលណាមួយអ្នកធ្វើអញ្ចឹងយល់ទេចឹងអត់ទេអូរឿងនឹងបងគូលេនអ្នកធ្វើយើងនិយាយចឹង ចា ចា តែធៀបពិតតួធ្វើពិតប្រកបមិនមែនបងគូលេនណាតួកុសលចិត្តនឹងកំពុងធ្វើការយល់ទេ ចា យល់ហើយលោក ហើយដល់ពេលចឹងអើយដោយសារតែគ្រូវណ្ណៈនឹងបានខ្ញុំយល់តាមពិតអាតួយល់នោះទេតែយើងថាដោយសារគ្រូវណ្ណៈបានយល់តួយល់នោះតាមពិតធៀបពិតដែលវាកំពុងប្រកបតែយើងនិយាយថាដោយសារអ្នកនឹងបានជាអ្នកនាំឲ្យយើងយល់ដូចគ្នាដែរភាសានេះជាហេតុនាំឲ្យចេតសិកដតីក្តីឬក៏ចិត្តនឹងក្តីអាចពាល់នៅអារម្មណ៍ដែរយល់ទេចឹងបានគេហៅវាថាកប្បរូបករណសាធនៈករណប្រហេតុសម្រាប់ជាហេតុនាំឲ្យគេឃើញទេហើយអ្នករៀនអភិធម្មធម្មតាមិនយល់អស់នឹងទេ មួយ ចឹងបានអានឹងត្រូវការមាន background ភាសាបាលីដើមគេ អាចពណ៌ត្រូវនាំឲ្យគេពណ៌ត្រូវ ទៅបងស្អីច័ន្ទវាសនាហ្នឹងបងឯងពីណាអ្នកណែនាំមករៀនមួយខ្ញុំ ចាលោកគ្រូខ្ញុំបើក Facebook ទៅខ្ញុំឃើញលោកគ្រូហើយលោកគ្រូចូលរៀនបរិច្ឆេទដំបូងទៀតខ្ញុំក៏ឆាតទៅតាម Telegram បងប្រុសដែរគាត់មានលេខហ្នឹងសូមចូលរៀនដែរលោកគ្រូ យ៉ា ចាលោកគ្រូខ្ញុំបើក Facebook ហើយខ្ញុំស្ដាប់ហើយខ្ញុំចង់ចូលរៀនលោកគ្រូ តែធ្លាប់ស្ដាប់ខ្ញុំពីមុនមកខ្លះហើយ ធ្លាប់ស្គាល់លោកគ្រូហើយក៏ធ្លាប់ស្ដាប់ដែរលោកគ្រូចាលោកគ្រូហើយស្ដាប់តាម Facebook ដែរអញ្ចឹងលោកគ្រូ បាទអត់មានអឺអឺជាអ្នករួមចំណែកក្នុងការជេរណា អត់ទេលោកគ្រូខ្ញុំមានតែស្ដាប់លោកគ្រូឃើញលោកគ្រូដូចថាបញ្យល់ច្បាស់ពេកតែអញ្ចឹងខ្ញុំចូលចង់ស្ដាប់ ច្បាស់ច្បាស់ហ្នឹងមកពីអីមកពីនិយាយចំអែចំអាស់មែន អត់ទេលោកគ្រូដូចថានិយាយទៅដូចថាស្ដាប់ទៅខ្ញុំធ្លាប់បានស្ដាប់ខ្លះដល់ជើងទៅស្ដាប់លោកគ្រូបញ្យល់ទៅដូចថាច្បាស់អញ្ចឹងទៅវាធ្វើដូចឲ្យបានយល់អញ្ចឹងលោកគ្រូតែឥឡូវមានឥឡូវបានចូលរៀនមួយលោកគ្រូហើយក៏បានទៅសំសភៅឲ្យពួកលោកគ្រូទៀតលោកគ្រូ ខ្ញុំឃើញអ្នកមករៀននេះខ្ញុំចិត្តភ័យព្រោះកូនសិស្សខ្ញុំមករៀនមួយខ្ញុំហាក់អត់បានដោយបំណងគាត់ចង់ច្រើនទៅវិញគាត់ប្រខូចខ្ញុំក៏មានគាត់តែនិយាយប្រាប់លោកថាខ្ញុំចេះក៏មានរហូតដល់លោកដែលធ្លាប់ស្គាល់ខ្ញុំលែងទុកចិត្តអស់ក៏មានព្រោះអ្នកដែលមកនឹងគាត់ប្រាថ្នាចង់បានតាមអ្វីដែលចិត្តគាត់ចង់ដល់មករៀនធម៌យើងអត់បានតាមចង់ទេទៅព្រមតាមធម៌ព្រមតាមធម៌មានន័យថាម៉េចសួរសំណួរហ្នឹងมันប្រកាសថាគ្រូអត់ស្ដីឲ្យទេតែទៅចិត្តគ្រូជួយការគ្រូការទូរស័ព្ទគ្រូស្ដីឲ្យហើយស្ដីឲ្យតែម្ដងជាការយើងមើលកំហុសហ្នឹងគ្រូការបេះតង់ណាគ្រូការមហាកសលមកគុកយើងអត់មើលណាលើយើងខឹងប្តីយើងចឹងណាពេលបងលេងខឹងប្តីម្ដងអាប្តីនឹងអែរហូតអត់ដែលនឹកឃើញទេនឹកឃើញប្តីអត់លួងម្ដងក្តៅក្រហាយមកមែនអត់ទេនិយាយត្រូវអត់ទេបងលេង ត្រូវដែរលោកគ្រូបើគិតឃើញបាក់ហ្នឹង ហើយបើនឹកឃើញអាការគេងអែលនោះវាមានអីខឹងណាតែនឹកឃើញអាគេស្ដីឲ្យតែម្ដងចឹងកុំអញ្ចឹងនឹកឃើញអាអែលនោះឲ្យច្រើនទៅបានយើងធូរគុណបងសានជាអត់ចូលរៀនទេ I'm getting wood from a tree to fix
còn mình không cho riêng này ចាលោកគ្រូ2ថ្ងៃមុនលោកគ្រូ này rồi về ngọt miếng nhé con ចា ngọt theo con chỉ ly bờ riêng và anh sẽ chặt bờ riêng trong cái chỉ là vô rồi về ngọt như này tới bờ riêng chẳng tục thì đã đang ở của ai to ai vừa sân to sai với mong ngọt trong hạt mong như thế cho mới chuồn cái đang phải mong muốn nó bạn cho thì cái đó là cái này hồ sơ là cái nào ở đây nhưng bây giờ mình vô nó vô bằng non phí á definition với bài giải cho nên là việc lẹ cái này nhưng mình phải thạc trường sủng qua ai trường sủng qua lắm mình này sẽ cái personality bao nhiêu mùi personal sign về mùi chẳng hồ sơ lẹ cái đó miền cà phêនៅអារម្មណ៍ជាលក្ខណៈពាក្យថាពណ៌ត្រូវមិនមែនដូចការដែលយើងទះដៃទាំងសងខាងប៉ះគ្នាយើងហៅពណ៌ហើយណាមិនមែនដូចជាការដែលយើងទះដៃទាំងសងខាងប៉ះគ្នាដែលជារូបធម៌ដូចគ្នានោះទេអាហ្នឹងរូបធម៌ប៉ះគ្នាយ៉ាងឃើញទេគឺជាធាតុប៉ះទង្គិចដោយធាតុក្នុងអារម្មណ៍ភាសាហ្នឹងមកចាក់ខុសភាសាវានៅក្នុងចាក់ខុសវិញ្ញាណក្នុងភ្នែកនៅវាមើលឃើញអារូបដែលខ្ញុំកំពុងប្រចាំក្នុងទូហ្នឹងអាហ្នឹងក៏ពណ៌ដែរយល់ទេតែយើងអត់សម្គាល់ពាក្យពណ៌ហ្នឹងអានោះឯងថាអានោះឃើញយើងនិយាយពីមេវាបដោយតែប៉ុន្តែដើម្បីឲ្យឃើញបានវាមានអាធាតុពណ៌នៅក្នុងនោះចឹងទេភាសាបាលីហៅភាសាចឹងពាក្យថាពណ៌ត្រូវមិនមែនដោយការដែលយើងទះដៃទាំងសងខាងប៉ះគ្នាដែលជារូបធម៌ដូចគ្នានោះទេគឺជាធាតុប៉ះទង្គិចដោយធាតុក្នុងអារម្មណ៍ភាសាណាធាតុប៉ះទង្គិចនេះឯងអាចលេចធ្លោខ្លាំងរហូតដល់អាចសម្គាល់បានដូចជាការប៉ះកាយក្នុងទីខ្លះដូចយើងប៉ះកាយដែរណាមានសេចក្តីពិស្ដារថានៅពេលដែលយើងឃើញនៅបុគ្គលអ្នកបរិភោគនៅផ្លែក្រូចឆ្មាដែលមានរសជាតិដ៏សែនជូរទោះជាមិនបានបរិភោគដោយខ្លួនឯងក្តីក៏អាចស្រក់ទៅមាត់ក៏អាចស្រក់ទៅមាត់បានដែរយល់ព្រោះធាតុប៉ះទង្គិចនៃភាសាក្នុងអារម្មណ៍នោះពេលឃើញគេបរិភោគវាជូរសោះឯងនេះវាស្រក់ទៅមាត់ដែរចឹងអាភាសាហ្នឹងវាចង់និយាយថាវាមានកម្លាំងដល់កម្រិតហ្នឹងទៀតតោះណានៅពេលដែលយើងឃើញនៅបុគ្គលអ្នកដែលរៀបនឹងធ្លាក់ពីចុងឈើក៏មានអារម្មណ៍ញ័រជើងចឹងអត់ទេហើយនឹងគាត់ឃើញតាមផ្លូវភ្នែកសោះហើយមានភាសានៅអាស្រ័យភ្នែកទេញ័រជើងយល់ហើយលោកគ្រូ នៅពេលដែលយើងឃើញនៅសត្វសាហាវមានសត្វតោសត្វខ្លានិងសត្វសំណក់ជាដើមតែងតែមានអារម្មណ៍ខ្លាចហើយរត់មិនរួចដោយមានជើងរញីរញ័រភ័យពេករត់ឡើងរួចនឹងកម្លាំងភាសាក៏វាពាល់អារម្មណ៍នៅពេលដែលយើងឃើញនៅគូស្នេហ៍ទាំងពីរមានសេចក្តីស្នេហាល្អល្អឿនជាមួយគ្នាយើងមានអារម្មណ៍ហាក់បីដូចជានៅមិនសុខរសាប់រសល់ចង់មានស្នេហាដែរចឹងអត់ទេ អត់ទេលោកគ្រូនឹងអត់ទេហើយហ្នឹងដូចតាមនេះលោកគ្រូតាមទៀតបើយើងមានហើយយើងមិនចង់មានទៀត ដល់មាននិស័យក៏អត់មាន ក្រុមលេខបដិសេធគ្រប់គ្នាហ្មង អត់ទេហើយបាទទេ មើលពីថាអត់មានខ្លះលើកដៃ លោកគ្រូធ្លាប់ឃើញគេល្អអើនអីគិតជួយគិតដែរអត់គិតសោះទេលោកគ្រូត្រេកអរដែរតាគិតខ្លះដែរ ឃើញគេអោបចកេះគ្នាតាមផ្លូវពេលនៅយុវវ័យជិះម៉ូតូអីអត់មានព្រឺព្រួយអីខ្លះ អត់ទេគ្រូអត់ អត់ព្រឺនោះអត់ទេអំតា អត់និស័យគ្រូ បងមិនថោជឿអត់ទេបងមិនថោ អត់ជឿទេ ហើយតែមាននិស័យបានទៅរួចតែអត់និស័យស្រាច់តែចង់តោងស្អិនប៉ុណ្ណាឲ្យឃើញប៉ុណ្ណាក៏មិនចង់ ន
មាននឹកដល់ដៃគូយើងអត់ណាចង់និយាយចឹង អូហ្នឹងហើយលោកគ្រូបងហាននិយាយហ្នឹងត្រូវយើងនឹកគេឬមួយនឹកដៃគូយើងអាហ្នឹងផ្សេងណាលោកគ្រូបើដៃគូយើងអាចនឹក ចុះគេមិញគេនិយាយសួរមានរស័ព្ទរសល់លក្ខខណ្ឌថារស័ព្ទរសល់ជាប់ជាមួយមកគូនងឬក៏រស័ព្ទរសល់ជាប់ជាមួយពូនៅផ្ទះណាហើយមិនក៏បកកាយគ្រប់គ្នាហើយអ៊ំវ៉ាន់ថាអាងតែខ្លួនឯង70ទៅចេះតែបកកាយទៅកាលពីអ៊ំ8 20នោះ អត់ទេពេលពីក្មេងមកក៏អត់ដូចគ្នាវាអត់និស័យវាមើលទៅវាអត់ពេញចិត្តត្មងហ្នឹងណា ម៉ាក់មីងគាត់ថាគាត់នៅលាវនៅលាវហ្នឹងមែនម៉ាក់មីង ចាចា គាត់នៅលាវរហូតអ្នកគ្រូក៏មិនមានអារម្មណ៍ហ្នឹងគាត់ថាមានបាប អីមិនថាអញ្ចឹងកើតឡើងដែរតាតែអាពូនោះវាអត់ត្រូវចិត្តគាត់បើមិនកើតឡើងមិនគាត់ដឹងថាអាពូនោះអត់ត្រូវចិត្តគាត់ ត្រេកមួយ កាយឥតរួចទេកាយឥតចាញ់ទេ ឲ្យលោកគ្រូដូរសំណួរវិញអញ្ចឹងបើស្រីស្រីឃើញប្តីកំពុងតែអោបស្រីនៅមុខតើភាសាមានអារម្មណ៍យ៉ាងម៉េច អាហ្នឹងឆេះហើយឆ្កាត់បើសិន តែហ្នឹងភាសាវាសាមញ្ញគេហៅសាប់សល់ហ្នឹង ឆ្កាត់បើសិនហើយជាន់ឡើង120ឡើង170ហ៎បណ្ដាន លោ វិញ កគ្រូសុំសួរមួយលោកគ្រូតើការឈឺក្បាលហ្នឹងក៏ជាភាសាដែរឬក៏អត់លោកគ្រូដូចថាយើងឈឺក្បាលយើងឈឺពោះហ្នឹងអាហ្នឹង ស្អីដែលអត់ភាសាបើភាសាវាកើតគ្រប់គ្រងរបស់ចិត្ត អូខេ អីដែលហៅអត់ភាសាមានណា ការជិះក្បាលជឿ ចង់និយាយ មែ ថា ន ស្អី ព្រោះ អ ឯ ត់ ភាសាគឺមាននៅក្នុងចិត្ត89ដុំទាំងអស់អូខេយល់លោកគ្រូយល់ ហើយចឹងអាគេគូ ពីណាគេមកញ៉ៃញ៉ៃវិញហ្នឹង គូក្រហមពេញហ្នឹង លើកដៃគូខ្នាញ់លើកអេក្រង់មកហើយ ពេញនឹងបណ្ដោយ ដៃគូក៏បាត់ចិត្តហើយ ពីណាគេគូន សូមចម្លើយ ញោមអើយញោមរៀនធម៌ញោមអត់បង្អោនចិត្តទទួលស្គាល់ការពិតទេញោមព្យាយាមយកកលេសបិទបាំងគ្រប់តែគ្នាចាំមកពេលខ្ញុំនិយាយអីថាលោកគ្រូបណ្ណានិយាយច្បាស់ច្បាស់ទោះបីមិននិយាយខ្ញុំមិននិយាយរឿងអស់នឹងញោមធ្វើរាល់ថ្ងៃញោមសាក់បើកវាំងណនចេញមកមើលពីណាដែលអត់ធ្វើសត្វលោកនេះព្រោះញោមសាក់ការក្នុងកាមហ្នឹងហើយកាមហ្នឹងមួយម៉ាត់កាមរបស់ញោមហ្នឹងញោមសង្កល់ថាកាមមួយម៉ាត់ហ្នឹងគឺតើនៅមួយគ្នាស្រីប្រុសមែនទេញោមរស់រាល់ថ្ងៃហ្នឹងកាមសុខសាន្តណាញោមឃើញនេះមិនកាមឮនេះមិនកាមចឹងអត់ទេកាមាវចរៈចិត្តវាដឹងកាមារម្មណ៍វាដឹងអីដឹងរូបារម្មណ៍ជាវត្ថុកាមហ៎ញោមដល់ចឹងឡើយញោមគាត់ថាដល់នៅអត់ ជួន ទាន់ កាល យល់ យល់អត់ដល់ដែរលោកគ្រូពេលលោកគ្រូសួរពេលខ្លះយល់អត់ត្រូវយល់អត់ដល់ដល់គិតសិនខ្ញុំធ្លាប់គិតថាយើងចាំបាច់ទៅចុះនរកនៅណារាល់ថ្ងៃជួនកាលក៏យើងជាដេរឆានក៏ជានរកប្រែតក៏ជាទេវតាតាមភ្នែករស់ណាពេលយើងធ្វើល្អទៅដូចទេវតាពេលយើងទុកសោក ចឹងមកពេលខ្ញុំនិយាយធម៌មែនទេពួកញោមតាំងធ្វើមេបទាំងអស់ពីមាត់ថាចេះថាចុះវាមិនដែរអញ្ចឹងវាចេះចុះចឹងមកតង់ពីពេលខ្ញុំរៀនធម៌ហើយនេះខ្ញុំលែងរៀនផ្លូវលោកនឹងសាររឿងអស់នឹងខ្ញុំអើយវាអត់គេចផុតពីអាការនឹងរួចទេអត់ចឹងមកខ្ញុំតែងតែនិយាយពីថាអ្នកឯងចង់ថាហោះទៅឋានប្រចាំក៏ថាទៅធ្វើអីក៏ធ្វើទៅកាមព្រះនិយាយពាក្យមួយម៉ាក់ហ្នឹងកាមយល់ទេញោមបាទ
này có sai hạt rồi stop share screen rồi mình ចាលោកគ្រូតើ stop share ហើយ share សារថ្មីត្រឹមតែបិទហើយបើកវិញវានៅដែររៀនតិចទៀតបានលែងកាន់ជើងខ្លួនឯងលែងលាក់បំពួនកលេសខ្លួនឯងមិនដឹងថានឹងមកជាទេហើយតិចច្រឡំថាមកជាហ្នឹងតែជារឿងស្ត្រីធ្វើរឹកឲ្យប្រុសហ្នឹងគេហៅថាមកជាចោះប្រុសក៏មានមកជាស្រីក៏មានមកជាក្មេងក៏មានមកជាចាស់ក៏មានមកជាមិនលើកលែងសូម្បីតែអ្នករុំស្បងបាទយើងលាក់បំបាំងនៅអកុសលតែខ្លួនមានហ្នឹងមកជាហើយតែមកជាមកទីទៀតបងប្អូនវាមកដែរសាធិយៈ ok យោងតាមសេចក្តីនៃឧទាហរណ៍ខាងលើនោះទោះបីមិនមែនជាការប៉ះដោយការក្តីក៏ការកើតឡើងនៅភាពរញ៉េរញ័រឬភាពនៅមិនសុខជាដើមក៏មានការកើតឡើងនៅភាពរញ៉េរញ័រឬភាពនៅមិនសុខជាដើមដូច្នេះចូលចងចាំទុកថានោះគឺជាការរួមចំណែករបស់ការប៉ះទង្គិចនៃភាសាសូម្បីក្នុងការដឹងនៅអារម្មណ៍ទាំងឡាយដទៃនោះឯងនឹងលក្ខណៈរបស់វាគេយល់ឥឡូវទូនីតិរបស់វាគេហៅសង្ខត្តនរសៈសង្ខត្តនរសៈមានការទង្គិចព្រមនៅអារម្មណ៍ជាទូនីតិគឺការសំដៅដល់ការមានទូនីតិភ្ជាប់ចិត្តនឹងអារម្មណ៍គេហៅទង្គិចគ្នាយកចិត្តនឹងអារម្មណ៍នឹងប៉ះគ្នាភាសាអ្នកធ្វើកិច្ចការនេះណាយល់ទេយល់លោកគ្រូ ចិត្តនោះឯងទោះជាអាចកាន់យកនៅអារម្មណ៍បានក៏ដោយតែបើមិនមានកម្លាំងពីភាសាចេតសិកនោះទេការកាន់យកឬដឹងនៅអារម្មណ៍នោះมันអាចកើតឡើងបានដែរគឺកើតបានដោយអំណាចនៃការតបភ្ជាប់នៃភាសាចេតសិកនោះប៉ុណ្ណោះបើអត់មានភាសាទៅទង្គិចនឹងអារម្មណ៍នោះទេអាចចិត្តនឹងវាដឹងអារម្មណ៍កើតដែរតែកើតទេចឹងហើយបាននៅទួលនីតិរបស់ភាសាហ្នឹងគឺសង្ខត្តនរសៈប្រសិនបើមិនមានភាសាទេចិត្តមួយដួងណាក៏ដោយឈ្មោះថាអាចកាន់យកនៅអារម្មណ៍នោះបានចិត្តមួយដួងណាក៏ដោយឈ្មោះថាអាចកាន់យកនៅអារម្មណ៍នោះបានមិនមែនឡើយព្រោះហេតុដូច្នោះចូលចាំទុកថាការប៉ះទង្គិចរបស់ធាតុគឺអារម្មណ៍និងចិត្តគឺជាភាសាចេតសិកណាប្រៀបដូចជាការប៉ះទង្គិចព្រោះហេតុដូច្នោះចូលចាំទុកថាការប៉ះទង្គិចរបស់ធាតុគឺអារម្មណ៍និងចិត្តគឺជាភាសាចេតសិកអាការប៉ះទង្គិចនេះគឺជាភាសាចេតសិកហើយប៉ះទង្គិចអីគេប៉ះទង្គិចថាធាតុដែលគេហៅធាតុកន្លែងនេះគឺយកអារម្មណ៍និងចិត្តណាប្រៀបដូចជាការប៉ះទង្គិចរបស់ដៃទាំងពីរក្នុងការទះដៃចឹងតើណាតើលោកគ្រូចាតើលោកគ្រូ ចាតើគ្រូ មានភាសាដូចចូលតួមិនអីមកមិញចង់ចេញតួសាក់ បច្ចុប្បន្នគឺហេតុចិត្តសន្និបាតបច្ចុប្បន្នកោមានអាការៈប្រកបឡើងដល់បញ្ញានៃយុគជីវចរថាជាការប្រជុំចុះនៃអារម្មណ៍និងចិត្តការប្រជុំចុះនៃអារម្មណ៍ចិត្តនិងវត្តចុះតែអត់សេវធម៌មានន័យថាជាសភាវៈដែលជាអាការៈប្រកបឡើងដល់បញ្ញាយុគជីវចរណាជីវចរនឹងអីអ្នកចម្រើននៅវិបស្សនាថាជាធម៌កាលបើប្រជុំចុះនៃធម៌ដែលពាក់ព័ន្ធមាននៅពេលណាធម៌ដែលគួរកើតឡើងក៏កើតឡើងពេលនោះដោយមានចក្ខុវត្ថុរូបារម្មណ៍និងចក្ខុវិញ្ញាណជាដើមសំដូចបាថថាចក្ខុចៈបដិចៈរូបេចៈឧបច្ចតិចក្ខុវិញ្ញាណังតិនังសង្កតិភាសាមានន័យថាការប្រគំឡើងសង្កតិប្រែប្រគំប្រជុំនៃធម៌ទាំងឡាយ3ហ្នឹង
từ phá sản năng cả chân thấy khác vitamin sẽ khổ vật thọ ấy vitamin ấy cái vitamin rú bà rong từ chặt khổ cái nhìn nó biết và còn lại giờ đấy bây giờ gì mình biết thay cho phá sản nó cứ cạp cùng cho nấy chặt khổ vật thọ nâng rú bà rong nâng chặt khổ cái nhìn bây nâng vìประชุมគ្នាមកណាវាជាអាការៈប្រកបឡើងថាវាជាប្រជុំចុះនៃធម៌3ហ្នឹងភាសាហ្នឹងវាជាអាការៈបើយើងមើលដោយអាការៈគឺឃើញថាអាហ្នឹងវាជាប្រជុំឡើងកន្លែងនៃប្រជុំឡើងនៃធម៌3ហ្នឹងយល់ណាតើណានេះអូខេបន្តថាហេតុចិត្តស្អីដែលហេតុចិត្តហេតុចិត្តគឺហេតុចំពោះមុខដែលនាំឲ្យវាកើតឡើងមានន័យថាហេតុចិត្តដើម្បីឲ្យកើតភាសានោះឯងគឺអារម្មណ៍ដែលប្រកបចំពោះមុខនោះស្អីដែលប្រកបចំពោះមុខវាអារម្មណ៍នោះឯងជាហេតុដែលធ្វើឲ្យភាសានោះវាធ្វើកិច្ចឬកើតឡើងតោះណាចាតនលោកគ្រូ មានអីសួរអូននេះមានអីសួរអត់សួរទៅមកណា ចាលោកគ្រូចេញទៅមុខទៀតចាលោកគ្រូអរគុណ មិនឲ្យរៀនធម៌ទៅយល់ថាធម៌នឹងងាយដូចយើងគិតពីមុនណាខ្ញុំស្គាល់មនុស្សម្នាក់ដែលធ្លាប់ស្រឡាញ់លបងសាមវិជាគេប្រាប់ថាលបងសាមវិជារៀនធម៌ចេះគេកឡូប៉ុណ្្នឹងដែរគេរៀនអង់គ្លេសតែខ្លួនឯងគេរៀនធម៌ចេះគេឡូខ្ញុំគ្រឹះនោះគ្រឹះគឺឯងចូលទៅបើនិយាយរៀនអង់គ្លេសចេះអវណ្ណៈចេះរៀនតែ3ខែចេះផងដល់ពេលរៀនធម៌ចង់ដាច់ផ្កាហើយធ្វើឯងយកកឡូរៀនបែបអង់គ្លេសនោះមករៀនធម៌ចេះលោកទេរៀនធម៌ចេះមែនតែធម៌ត្រូវការទន្ទិញច្រើនណាស់ត្រូវការទន្ទិញជា basic នឹងចាំគោលត្រូវការយល់អត្ថន័យពាក្យនឹងឲ្យភាសានឹងមិនមែនភាសាប្រើរាល់ថ្ងៃហើយធ្វើឯងនោះទៅធៀបមួយសាស្ត្រវិទ្យាមួយអីសាស្ត្រវិទ្យារៀនតាំងពីក្មេងទៅរៀនខុសរៀនត្រូវគឺរៀនតាំងពីក្មេងតាំងពីអាយុប្រហែលដូចជា13ឆ្នាំហើយដល់10ប្រហែលឆ្នាំខ្ញុំច្បាស់14ឯ15ឯងហ្នឹងតែបើខ្ញុំតាំងពី11ឆ្នាំព្រោះលបងខ្ញុំ4ឆ្នាំហើយយើងយកចកឡូទៅធៀបមួយគេហើយវិធីរៀនបែបយើងយកបែបផ្លូវលោកក៏រៀនអាន no way គេរៀនត្រូវត្រង់ចាំទាំងអស់សូត្រមកក្បាលហើយនៅតែយ៉ាប់សម្រាប់ឯងក៏រៀនអានដកគំនិតនឹងចេញអស់អ្នករៀនផ្លូវលោកប្រកែពីពោះមុខធွာក៏មកអួតតែអត់មានវិរិយៈអត់មានសេចក្តីជ្រះថ្លាពិតប្រកបទេគុំសង្ឃឹមរៀនចេះតើនៅបងគូលេន ដឹងហើយលោកគ្រូ còn bây giờ á anh thưa DC PhD បានងាយ no way ដាក់ទៅឈ្មោះសភៅធម៌នឹងមើលមុខឆ្ងាល់ចាំប្រាំងទៀតលោកគ្រូ របៀបរៀនធម៌ខ្ញុំក៏ប្រាប់ថាត្រូវការត្រូវត្រង់ទុកឲ្យបានច្រើនដបតោះណាបងណានេះអត់អាចយកវិធីសាស្ត្ររៀនបែបផ្លូវលោកទេមករៀនទេ ត្រង់ហ្នឹងលោកគ្រូចង់សម្ដែងថាម៉េច ទន្ទិញឲ្យចាំ អូចាខ្ញុំធ្វើអញ្ចឹងខ្ញុំឃើញអញ្ចឹងដែរលោកគ្រូខ្ញុំទិញចាំឲ្យបានតាមយល់ក្រោយ បាទអត់មានវិធីផ្សេងទេ លឺរួចទៅតទៅចាំរួចទៅបានរកអត្ថន័យយល់ឲ្យបានស៊ីជម្រៅតែខ្ញុំឃើញភាពខុសគ្នាកន្លែងនេះមែនចា ហើយខ្ញុំធ្លាប់ប្រកែកមួយព្រះអង្គអ្នកគ្រូយើងហ្នឹងនៅពលតឹងនេះខ្ញុំធ្លាប់ប្រកែកខ្ញុំថាឲ្យខ្ញុំបង្កើតកម្មវិធីរៀនផ្លូវធម៌ហើយឲ្យតែគិតបែបផ្លូវលោកគាត់ណាគូថេកខ្ញុំអត់ធ្វើទេព្រោះធម៌មិនមែនរៀនដើម្បីរៀនអញ្ចឹងកើតណាអវិជ្ជាផ្លូវលោកគេរៀនហើយគេយកទៅធ្វើ
over tới thưa ấy đó nó biết ấy biếtแต่ทอมันจังนะត្រូវចាំថាជាតិស័ព្ទនឹងឈ្មោះម៉ានអីម៉ានសូនអ៊ីរូហើយបានដណ្ដឹងមួយមានន័យថាម៉េចត្រូវចាំលក្ខណៈទីចតុកៈរបស់វាត្រូវចាំអីទាំងអស់ហ្នឹងបានវាយល់តោះណាចឹងខ្ញុំខ្លាចអ្នករៀនផ្លូវលោកជាប់ជំពាក់ខ្លួនធ្លាប់រៀនបកកាយផ្លូវលោកមករៀនផ្លូវធម៌ហ្នឹងប្រាក្បាច់ផ្លូវលោកតើរួចទេដកវិធីគិតបែបនោះព្យាយាមក៏ត្រូវការព្យាយាមត្រូវផ្លូវដែរបើព្យាយាមខុសផ្លូវក៏វាអត់ជោគជ័យដែរតោះណាចឹងស្ដាប់គ្រូគេមានបទពិសោធន៍មុនយើងគេដឹងតោះណាបងថោកុំអីអាំងឯងណានៃមកស្អីណាខ្ញុំជានិស្សិតបកកាយភាសាខ្មែរគាត់ទៅពាក្យមួយអន្លើនោះស្រាប់បានផងមិនទៅនិយាយ Khu trường ngày nâng ba vậy đấy này khu cho bà môi lừa nơi sọc nhóm cái tha mà đóng hay lúc cũ mà rất từ môi lừa ấy nè sọc nhóm ta man lửa cái tha mà đóng lời đăng ấy lúc hù với tình yêu chẳng vô nói con lương mà nhẹ xong với vô nữa vô là khu với tình yêu thì bây giờ là say tới về tình yêu year về tây về tình yêu để hai thằng về tình yêu nó chung ấy pro soi nè rồng soi nè ruột vào rồng hay xa đi về tình yêu nông ai khi cái đặt bọt sắp anh em máu anh ấy year này nè sắp anh ấy mẹ việc cu nông việc về tình yêu đây chỉ là thay lần anh ấy coi cu đấy tại vì tạ sập khi bằng bay từ xa nụ ai cái kế về tình yêu nè nhớ về tại vì tạ là cái nào miến về tại vì tạ là cái nào về thì tạ là cái nào nó miên ca soi nơi luôn này rồng được nhỉ anh núp phao nè rạ sạ anh cái pra bịa về tại vì tạ nó bị anh núp phao ná miên đây được nhỉ tay cái pra bịa không nhỉ miên tuần này tí sầm rạp soi nơi rồng đợt mai vẫn còn ấy pra cứ soi rồng được không chế ta si kasa tu patathanaka pasati patathanate ko salampe pakasita ធម្មជាតិណាអាចសោយនៅរស់នៃអារម្មណ៍ធម្មជាតិព្រោះហេតុនោះធម្មជាតិនោះឈ្មោះថាវេទនាម្ដងគេប្រើពាក្យធម៌ម្ដងគេប្រើពាក្យធម្មជាតិដែលគេប្រើពាក្យធម្មជាតិដោយសារវាអវេទនាវាអធិលឹងហើយធម្មជាតិតេស្រ័យនេះវាអធិលឹងយល់នៅចាំមកគេដាក់តម្រូវខ្មែរយើងអ្នកដាក់ទេមិនមែនបល័យទេតើវេទនានោះឯងមានការសោយនៅរស់នៃអារម្មណ៍ជាលក្ខណៈមានការសោយនៅរស់នៃអារម្មណ៍ជាទូនីតិមានអាការៈប្រកបឡើងដល់បញ្ញានិយោគីវចរថាជាធម៌ដែលមានសភាពត្រេកអរក្នុងចិត្តអានេះគេនិយាយតែរឿងខាងល្អទេខាងសមនោះទេវេទនានោះឯងត្រូវលោកប្រកាសថាប្រព្រឹត្តទៅក្នុងកុសលចិត្តមានបស្សតិជាដើមមានបស្សតិទាំងពីរជាហេតុចិត្តកាយបស្សតិចិត្តកាយបស្សតិចិត្តបស្សតិចិត្តបស្សតិក៏ឥឡូវខ្ញុំធីតាដូចឃើញអឺតលើមិញខ្ញុំធីតានឹងលោកគ្រូនៅនឹងតែខ្ញុំអត់លឺលោកគ្រូនិយាយដើមហ្នឹងអត់ហងឡៃលេងវិសេសនិយាយម្ដងទៀតបានបានតែខ្ញុំទៅបានសម្រាប់ធម៌ហ្នឹងសម្រាប់ធម៌បាត់ហើយបានអត់ឃើញចូលរៀនទេអូជ្រៅលោកគ្រូនៅពេញឆ្ងាយនេះចង់ដឹងវិបស្សនារៀនកន្លែងហ្នឹងអានេះវាសំខាន់ចោលអត់បានទេលក្ខណៈទីចតុកៈហ្នឹងកាលណាទៅចម្រើនវិបស្សនាគេត្រូវមើលលក្ខណៈទីចតុកៈហ្នឹងឲ្យដឹងវាប្រកបមកមិនអីមិនហ្នឹងទាំងអស់អូខេឥឡូវអានមកខ្ញុំអានតាំងពីលើអានឲ្យខ្លាំងដូចរៀនភាសាថៃមកខ្ញុំថៃនៅរៀនចេះ6ខែចេះហើយមករៀនធម៌ភាសាខ្មែរស្រួលចង់មកថ្ងៃនេះមកដល់កំពង់សោមលោកគ្រូសេកវីរ៉ូរឿងវាឲ្យខ្ញុំអានទេបាំងខ្ញុំមិនឲ្យរៀនទេលោកគ្រូឃើញអត់ចា
ơi បាទ រំ ផ្សេ ខា ង នទៅហើយលោក ផ្សេងអើយផ្សេងផ្សេងអីក៏ធ្វើបាប មករៀនសិនមកឯងលោកគ្រូអានេះទៅនេះលោកគ្រូអានពីកន្លែងមកលោកគ្រូ វេទនា គឺវេទនាយ៉ាវេទីតេតេវេទនាសាអូយវេតយិតៈលក្ខណៈអនុភវៈ កណា វសាចេតៈសិកសានុបឋានកាបសទ្ធិបតតឋានៈឋានតេកុសលមហេបកាសិតាអាយយធម្មជាតិណាអាចសោយរស់នៃអារម្មណ៍ព្រោះហេតុនោះធម្មជាតិនោះឈ្មោះថាវេទនាវេទនានោះឯងមានការសោយនៅរស់នៃអារម្មណ៍ជាលក្ខណៈមានការសោយនៅរស់នៃអារម្មណ៍ជាទូនាទីមានអាការៈប្រកបឡើងដល់បញ្ញារបស់យោគីវិចរថាជាធម៌ដែលមានសភាពត្រេកអរនៅក្នុងចិត្តវេទនានោះឯងត្រូវលោកប្រកាសថាប្រព្រឹត្តទៅនៅក្នុងកុសលចិត្តមានបស្សទ្ធិទាំងពីរជាហចិត្តយ៉ា អត់ទាំងលោកលោក រីធម្មអត់ចុះមកលោកគ្រូ អានទាំងអស់ យ៉ារីធម្មជាតិណាវេទតិអាចសោយអារម្មណ៍អ៊ីតិព្រោះហេតុនោះវេទនាឈ្មោះថាវេទនាសារីវេទនានោះឯងវេទយិតៈលក្ខណៈមានការសោយនៅអារម្មណ៍ជាលក្ខណៈអនុភវៈណរក្សាមានការសោយនៅអារម្មណ៍ជាទូនាទីចេតសិកាចេតសិកៈកសានុបតតឋានាការមានអាការៈប្រកបឡើងដល់បញ្ញារបស់យោគីវិចរថាជាធម៌មានសភាពត្រេកអរក្នុងចិត្តសាចៈវេទនារីវេទនានោះឯងដែរបកាសិតាត្រូវលោកប្រកាសថាប្រព្រឹត្តទៅអ៊ីតិថាកុសលមហៈក្នុងកុសលចិត្តបស្សទ្ធិបតតឋានាមានបស្សទ្ធិទាំងពីរជាហចិត្ត អត់ទៅដល់ហុំពីទេបងដល់ហុំពីនឹងស្រួល ចាចាលោកគ្រូ បាទបាទជើញ អានដល់វចនថៈទីដល់ អាន វចនថៈ1វេទីវេតេតៃតេវេទនាសភាវៈធម៌អាចសោយនៅរស់នៃអារម្មណ៍ចុះយុបច្ច័យនៅក្នុងកតសាធនៈ 2វិនតន្តិអេតាយៈសត្ថាសាតាំងវ៉ាអសាតាំងវ៉ាលក្ខផន្តិតេវេទនាសភាវៈធម៌ដែលជាហេតុធ្វើឲ្យសត្វសោយនៅអារម្មណ៍ជាទីត្រេកត្រអាលនិងមិនត្រេកត្រអាលចុះយុបច្ច័យនៅក្នុងករណសាធារណៈ 3 វេតយិតាំងវេទនាការសោយនៅរស់របស់អារម្មណ៍ចុះយុបច្ច័យក្នុងភាវៈសាធណៈលក្ខណៈរសៈវេតយិតៈលក្ខណៈមានការសោយនៅរស់ បាន នៃអារម្មណ៍ជាលក្ខណៈ ទៅយល់វចនថៈឃើញវចនថៈមានរូបភាព3ដូចភាសាមិញហ្នឹងញោម3ន័យនេះ1 2 3 ចឹងវេតេតៃតេវេទនាហ្នឹងគឺមានន័យថាសភាវៈធម៌អាចសោយនៅរស់នៃអារម្មណ៍ញោមស្គាល់ពាក្យរស់នៃអារម្មណ៍នៅញោមស្គាល់ពាក្យហ្នឹងហ៎នៅលោកគ្រូនៅស្គាល់ពាក្យរស់នៃអារម្មណ៍អត់ លោកគ្រូនិយាយរដងរស់នៃអារម្មណ៍ហ្នឹងតែដល់ពេលលោកគ្រូមកសួរអញ្ចឹងអត់ច្បាស់ថាឆ្លើយថាត្រូវខុសអត់រៀនច្រើនអត់យល់ហ្មងឆាប់ ពួកពាក្យថារស់នៃអារម្មណ៍រស់ហ្នឹងគឺសំដៅអាការៈរបស់វាអារម្មណ៍ចែកចេញជាអាការៈរបស់វាធំ3អិដ្ឋារម្មណ៍អនិច្ចារម្មណ៍អដ្ឋមច្ឆតារម្មណ៍
អារម្មណ៍ជាទីត្រូវការអារម្មណ៍មិនជាទីត្រូវការអារម្មណ៍ដែលកណ្ដាលរវាងទីត្រូវការមិនទីត្រូវការយល់ទេ យល់លោកគ្រូ ចឹងនៅពេលដែលយើងវេទនាវាសោយនៅអារម្មណ៍ណាឧបមាថាវាឃើញពេលដែលវាថាឥឡូវយើងឃើញអារម្មណ៍មិនជាទីកប់ចិត្តចឹងវេទនាវាសោយនៅអារម្មណ៍នោះចឹងសោយនៅអារម្មណ៍នោះគឺជារសរបស់អារម្មណ៍វាជាអាការៈរបស់អារម្មណ៍ចឹងមកគេប្រើពាក្យសោយនៅរសនៃអារម្មណ៍ហើយដល់ពេលយើងនិយាយផ្លូវកាត់យើងថាសោយនៅអារម្មណ៍ប៉ុន្តែសោយនៅអារម្មណ៍នេះសោយថាអដ្ឋៈឬអនិដ្ឋៈឬក៏អដ្ឋមច្ឆតៈតើខ្ញុំនិយាយ ចាលោកគ្រូ ដល់លោកគ្រូ រសនៃអារម្មណ៍មាន3ធំទី1អដ្ឋៈហ្នឹងជាទីត្រូវការជាទីកប់ចិត្តអីចឹងយើងប្រើណា នៅខាងមុខមានតសៃកន្លែងហ្នឹងលោកគ្រូ អូខ្ញុំយល់របស់ចឹង អនិច្ចារម្មណ៍អត្ថារម្មណ៍អតិអត្ថារម្មណ៍ អូខេតោះឥឡូវមិនបាច់ទេតិចដល់យល់ហើយចាន័យទី1នេះគេចង់ឲ្យដឹងគឺមានន័យថាមានអ្នកសោយតែពិតអាពាក្យថាមានអ្នកសោយនឹងហេតុធ្វើឲ្យគេសោយហ្នឹងដូចខ្ញុំនិយាយបញ្យល់មិញហើយគឺវាមិនមែនជាបកមិនមែនជាការពោលដោយមកឆៈទេការពោលដោយន័យត្រង់ទេតួសោយអារម្មណ៍នោះទេដែលជាតួសភាវៈពិតជាបរមត្ថពិតយ៉ាងវេទយិតាំងវេទនានេះអាទី3នេះបានគេនិយាយពីបរមត្ថអានេះនិយាយដោយថាដូចជាមានសត្វមានបុគ្គលមានហេតុយល់ទេចឹងអានឹងមិនមែនជាតួបរមត្ថពិតទេយល់នៅ ចា គេនិយាយដល់ឧបចារណីហើយយើងមិននិយាយដល់ឧបចារណីភាគច្រើននឹងនិយាយដល់ឧបចារណីរហូតណាគ្រូវណ្ណៈទៅរៀនតែប៉ិតអាម៉ោងដែលគ្រូវណ្ណៈទៅរៀនគ្រូវណ្ណៈកំពុងកើតអីកើតលោភៈឬក៏កើតមហាកុសលបើរៀនផ្លូវលោកកើតលោភៈទៅរៀនផ្លូវធម៌កើតមហាកុសលទៅយល់មហាកុសលកំពុងធ្វើកិច្ចធ្វើទូនាទីវាតាវាមានបងធីតាណាអ្នករៀនយល់តែយើងនិយាយបែបមានសត្វមានបុគ្គលយើងថាបងធីតាអ្នករៀនយល់ទេបងស្ងាត់តែជ្រាបណា យល់លោកគ្រូ ដល់លោកគ្រូ គឺឆ្លើយផងពេលខ្លះខ្ញុំសួរអត់ឆ្លើយខ្ញុំមិនដឹងកូនសិស្សកំពុងធ្វើអី តែដើរបញ្ញូទៅគ្រូ ដល់ណាលោកគ្រូចា យល់លោកគ្រូ តើនៅលោកគ្រូ លក្ខណៈរសៈឥឡូវខ្ញុំចាប់ផ្ដើមយល់បញ្យល់អានេះវាជាកលនិយមនៃពាក្យឯណាអា3ខាងលើនេះយមនៃពាក្យអាក្រោមនេះបានគេនិយាយពីលក្ខណៈរសៈដែលយើងត្រូវបប្រតិបត្តិធម៌យើងត្រូវស្គាល់លក្ខណៈរបស់វាវេទយិតលក្ខណៈមានការសោយនៅរស់នៃអារម្មណ៍ជាលក្ខណៈអនុភវនៈរសៈពីអនុភវនៈនឹងវេទយិតដូចមានការសោយនៅរស់នៃអារម្មណ៍ជាទូនាទីមានន័យថាអាការៈនៃអារម្មណ៍មាន3គឺអដ្ឋារម្មណ៍អារម្មណ៍ជាទីត្រូវការអនិច្ចារម្មណ៍អារម្មណ៍មិនជាទីត្រូវការមច្ឆតារម្មណ៍អារម្មណ៍ជាកណ្ដាលនៃអារម្មណ៍ទាំងពីរនោះអាការៈនោះឯងលោកហៅថារស់នៃអារម្មណ៍វេទនាចេតសិកមានលក្ខណៈនឹងទូនាទីសោយនៅរស់នៃអារម្មណ៍នោះឯងយល់ទេ យល់លោកគ្រូ យល់លោកគ្រូយល់ យល់លោកគ្រូ លោកចាស់ដុំសុជាតិយល់ទេលោកចាស់ bạn có là cậu យល់ទេចាស់ vô là cậu vô rồi ហើយលោកចាស់ភិក្ខុឧត្តមអិសរាយុហើយនេះយល់អត់ សម្រាប់ពលគ្រូយល់ដែរលោកគ្រូយល់ច្បាស់លោកគ្រូ ច្បាស់យូរហើយឬក៏ទំច្បាស់ព្រៀនពេលរៀន និយាយទំចូលចេតសិកហ្នឹងបានពីដើមមួយលោកគ្រូប្រដងមករៀនចាត់តិចចេញចូលតើរៀនចេតសិកនេះផ្លែកលោកគ្រូដូចជា sao cái lá món ចេតយុត្តាម្សិលមិញបញ្យល់ច្បាស់មកលោកគ្រូ យូមខ្លះគាត់ជួការគាត់រៀនច្រើនដងហើយតែគាត់អត់គេហៅអត់ឆ្លិចអត់លំអិតណា
ចឹងបានខ្ញុំគណៈអត់ចង់ដាក់កម្មវិធីសិក្សាគាត់ឲ្យកូនសិស្សប្រឡងជាប់ទេអ្នករៀនបានសញ្ញាបត្រច្រើនណាស់តែអត់ចេះធម៌មែនតើច្រើនចាយើងឡើងតែជាប់រឿងសញ្ញាបត្រចឹងគណៈចង់បរៀនរបៀបឲ្យសិស្សយល់ធម៌ឲ្យដាច់ព្រោះគណៈទៅរៀននៅភូមិគណៈឃើញអ្នកដែលរៀនដូចគណៈដែរគេមានសញ្ញាបត្រមានអីចឹងទៅមកវិញយល់អត់ដាច់ក៏មានទៅជាប់ទៅប្រពៃនេះដូចតែគេដូចតែឯងក៏មានតែមេគាព្រះអង្គហ្នឹងផ្សេងរៀនគ្រូទៅមួយក៏មានចឹងកណាវាមានពូជនឹងដែរវាធូរត្រង់ថាយើងមានពូជស្រាប់ខ្លួនឯងតែចឹងយើងអត់ជាប់រឿងប្រពៃណីរឿងអីខុសរឿងទេចឹងមកកណានិយាយថាខ្ញុំកណាកុំនិយាយរឿងស្អីអត់ទេបើនិយាយរឿងសាសនារឿងធម៌ត្រង់ធ្លុះអូខេនិយាយជាមួយបើថារបស់គាត់ថាដើម្បីចំកាពះខ្លាំងទៀតអត់ទេលេងចូលចង់ចំកាពះរកស៊ីទៅធ្វើជំនួយទៅបើថាមកនិយាយធម៌កុំលីឡំហើយកុំក្រែងចិត្តណាធម៌ព្រះអង្គអត់មានសម្រាប់ក្រែងចិត្តណាទេនិយាយប៉ះកលេសមនុស្សហើយអូខេបងជួយបងនូច័ន្ទវាសនាសួរ ចាលោកគ្រូសូមអរគុណលោកគ្រូខ្ញុំចង់សុំសួរលោកគ្រូកន្លែងវចនៈថៈកន្លែងវចនៈថៈហ្នឹងមាន3ហើយកន្លែងទី1ទី2ហ្នឹងកន្លែងហ្នឹងខ្ញុំស្ដាប់មិញអត់ច្បាស់លោកគ្រូសំដៅយកបញ្ញត្តិអញ្ចឹងឯងលោកគ្រូហើយដល់ទី3ហ្នឹងសំដៅយកបរមត្ថកន្លែងហ្នឹងខ្ញុំអត់ដូចជាអត់សូវយល់ហ្មងលោកគ្រូមានន័យអញ្ចឹងបងគេចង់និយាយថារបៀបឲ្យនិយមន័យពាក្យមួយពាក្យនេះយើងឃើញសម្រាប់រូបចុងក្រោយមកនៅតែវេទនានេះគឺវេទនាតែវេទនាទី1ប្រែថាអ្នកសោយនៅអារម្មណ៍ចុះណាអាពេលយើងនិយាយថាអ្នកសោយនៅអារម្មណ៍ឧទាហរណ៍ថាបងច័ន្ទវាសនាសោយនៅអារម្មណ៍អញ្ចឹងបងច័ន្ទវាសនាហ្នឹងមិនជាប់សត្វជាប់បុគ្គលជាប់ទេលោកគ្រូវណ្ណៈអ្នកសោយនៅអារម្មណ៍បងច័ន្ទវាសនាអ្នកសោយនៅរស់នៃអារម្មណ៍ហ្នឹងឧទាហរណ៍អញ្ចឹងណាអញ្ចឹងខ្ញុំសួរថាជាប់សត្វជាប់បុគ្គលទេពាក្យណាជាប់លោកគ្រូជាប់ចាជាប់លោកគ្រូបាទអញ្ចឹងបងស្គាល់ពាក្យសោយនៅអារម្មណ៍ពាក្យសោយនៅអារម្មណ៍ជាកិរិយាសព្ទទេកិរិយាសព្ទស្គាល់ពាក្យកិរិយាសព្ទយ៉ាងលោកគ្រូគេចឹងអាតួកិរិយាសព្ទដើមវានេះដែលថាសោយនៅអារម្មណ៍នេះបានជាបរមត្ថពិតហើយអាពាក្យថាវេទនាយើងថាអ្នកធ្វើឲ្យគេសោយនៅអារម្មណ៍ពេលដែលចិត្តមួយដួងវាអាចសោយនៅអារម្មណ៍បានហ្នឹងក៏ដោយសារមានវេទនានៅនឹងដែរដែលវាលំចាក់វាយបងវាយដៃទៅតុកហើយបងដឹងឈឺហ្នឹងណាអាតួដែលដឹងឈឺហ្នឹងគឺមិនមែនឈឺតែវេទនាទេណាតែអវេទនាជាតួសំខាន់ដែលនាំឲ្យយើងឈឺហ្នឹងដឹងអាការឈឺហ្នឹងដឹងអានិច្ចារម្មណ៍ហ្នឹងយល់ទេអញ្ចឹងវាជាមូលហេតុទេវាជាហេតុទេចាជាហេតុលោកគ្រូដោយសារមានវេទនានៅក្នុងចិត្តហ្នឹងបានវាជាហេតុនាំឲ្យចិត្តហ្នឹងដឹងឈឺកើតយល់ទេបាទលោកគ្រូបាទអញ្ចឹងហើយអាការដែលថាជាអ្នកសោយឬក៏ជាអ្នកដឹងឈឺហ្នឹងដែលធ្វើឲ្យគេឈឺដែរហ្នឹងអាហ្នឹងវាមិនមែនជាតួបរមត្ថពិតបើយើងនិយាយពីបរមត្ថតួឈឺនោះទេតើដែលជាតួបរមត្ថពិតនេះអានេះតួឈឺមកឈឺនោះបរមត្ថពិតតួសោយនៅរស់ឈឺនោះយល់នៅគេចង់និយាយតែប៉ុណ្្នឹងហើយថាហេតុអីដោយសារពាក្យថាយើងត្រូវការប្រើដោយលោកកវោហាប្រើដោយការសន្មតគ្នាបានយើងហៅមានថាគ្រូវណ្ណៈមានបងច័ន្ទវាសនាជាអ្នកឈឺមានបងច័ន្ទវាសនាជាអ្នកនាំឲ្យគេសោយអារម្មណ៍ឈឺទៅវាយគេម្ដាយនេះយល់នៅតែតួឈឺពិតប្រាកដទេដែលជាបរមត្ថទេដែលជាតួឈឺពិតប្រាកដយល់ខ្ញុំនិយាយចាតើណាបងចាអរគុណលោកគ្រូអរគុណមែនតើណាទេចាលោកគ្រូអរគុណមែនតើហើយនឹងស្ដាប់ទៀតលោកគ្រូហើយស្ដាប់តែលោកគ្រូបងធីតាយល់មែនតើបងធីតាយល់លោកគ្រូយល់ចំបាទកាយយល់
vô về chúng tôi thấy chứ ok ta lại vừa vô cho một tiền mà đo máu bắt chốt bạch hà chế ta si casa tu bạch hà cả miên phiếp tray o không chất chia akara và còn lang đọc banya dù kia trò anh ấy akara đây và còn pe vải và bà thoa bị khơi thoa anh nhung máu à lopo tha chế ta si casa tiệt pru tray cả pol không có bị athasal ní trong sầm đây cô sạ lạ xong nó sẽ về tận đi à nên dây vì xong nó sẽ về tận đi không có sao nâng nâng miền ca sầm đây dây tiết không có bí vì sao thì mẹ khăn này tê vì cài cả sọc khăn nâng tổ tổ mà nó chẳng chẳng đồng mơ bị ông san từ ok tiện anh ấy anh ấy tục sẵn và tốt thả hai chất hai sấy để nó ao về tận đi nên việc cả lá cứ về tận đi để xong nó mấy nhá cứ bà sát thị tì giang cài niềm mà cài dạประชุม này niềm mà thoa cứ chặt chẽ sắcรูป cài dạ cứ ประชุม để thọ miên đây thà bà sát thị tăng phi lúc chỉ hai chất vừa ở cả về tự nhiên cái này chất như về ngọc tua bà sát thị từ nơi không chặt nên hai về ngọc vì nó ở cả sọc mà nhớ bà sát thị cá thì nó cả sọc ấy sọc nó cái sọc về tự nhiên rồi hai đứa nó thấy rồi tha sọc về tự nhiên cả là có pro miên ca này sẽ đấy sọc nhớ nhớ nó một cú là miên niềm mà cài dạ nơiรูป cài dạ đa trở chết bị lưng cái này cái này nhưng trở chết bị lưng cái này tới à sau mà nó biết ca không có sao lần đôi việc của ca tha pa sát thạ ca vô sọc khăn vtt prai tha một cú là miên niềm mà cài nơiรูป cài ngóc rồi mấy sao nữa sọc toàn đó bọn p là vậy ngọc chất sọc cài nhá ngọc chất nên học chung chơi từ sắc ấy nâng cài của ai ngọc đó chỉ cài vào vì về đã bên nam mà tham lên thì cái gì đó chất bom mình ngọc nên bây giờ chất ngọc hết ca soi ở trong bóng mình xong nó chẳng đấy bom thì đạt rồi pro là cô mình chàng coi chàng bạch thế bạn đây như thế như chuột đây phải tỏ lời mê đi nó phần năng hay miền ấy xúa bỏ xúa tới nhưng mà trong quán vịt của vạch tập liền nó còn chênh thế nào đây tôi vô cái thích vâng mà là cụ tự bỏ tệ thì thá nhom tôm chênh mong toàn ăn xôm thấy toàn thấy chung hết cụ thấy tôi chào thì đấy mà với đi tẹt là cụ ăn đi tẹt mình đấy tẹt toàn từ lươn đến cái lô ban ai cho riêng sao dùng này cái là cụ mau phải lấy thì đấy là cụ à riêng ăn cá đấy mau mà lại chuẩn như và lời từ liền pin tới đang sạc lâu nam mong pel kim chọc hề nhai chăng nhom ngày nó còn bán cho riêng đây cầm thì được vốn sao mà thì hay là lúc cụ dục nắng bởi sân kia là cụ chơi mau toán a châu dịp mau anh tỉnh trắng bong trăm mơ linh là cụ tại lẽ tam nắng nó mau là cho những bạc và cho những toàn cho những vòi năng cha là cụ ở cái con nét cụ là cụ đi online hay là cụ à ý online nhóm khơi ta like ta bọn like ta châu mà nhưng mà bạn ăn khơi đi bao nhiêu bây giờ khơi like ta còn ở đằng thang là cụ like nơi nè khơi nhưng khơi họ đang load mà nhau xe là khơi nhau ban tay chung bên bên pas thị chạy pas thị đang lại hơnលោកគ្រូខ្ញុំមានសំណួរនៅទំព័រទី8លោកគ្រូ lại ចាទំព័រទី8ហ្នឹងខ្ញុំចង់ឲ្យលោកគ្រូជួយលើកឧទាហរណ៍កន្លែងតទី2ដែលដាក់ថាខ្ញុំអានពីភ្ជាប់ពីលើមកមានអាការៈប្រកបដោយបញ្ញានៃយោគីវិចរថាជាធម៌មានការប្រជុំចុះនៃអារម្មណ៍វត្ថុនិងវិញ្ញាណខ្ញុំអត់យល់ថាការប្រជុំចុះនៃអារម្មណ៍វត្ថុនិងវិញ្ញាណហ្នឹងវាមានការប្រជុំចុះបែបម៉េចដែលគេហៅថាការប្រជុំចុះហ្នឹងណាលោកគ្រូ ប្រជុំ it is association of ស្គាល់ពាក្យហ្នឹងចាអង់គ្លេសខ្ញុំយល់អត្ថន័យប៉ុន្តែខ្ញុំសម័យសភាវៈធម៌អត់ចេញ បាទឥឡូវបើអត់មានប្រជុំចុះនៃជាសភាវៈធម៌ដែលមានការប្រជុំចុះនៃ
chất hay là tiết vật thọc đã chất là phai nở hay là rom bỏ mẹ ăn tiết phát sản nó gì mẹ cả đã bắt đầu cả vì bắt đầu làm cá sao vì miền họ nó chỉ ti bị chung trong này đó phát sản nó bị ti bị chung trong này bay nó mà bị bắt đầu làm cả vì cả đã để khơi phát sản nó chỉ cả đã rồi bỏ thua từng bay nữa ចាចុះយើងនិយាយឲ្យស្រួលស្ដាប់ថាអា3ហ្នឹងចូលគ្នាបានមានសភាពភាសាហ្នឹងប្រកបឡើង ចង់និយាយថាពាក្យអាការៈប្រកបឡើងត្រូវយល់ពាក្យនេះសិន ចា អាការៈប្រកបឡើងមានន័យថាបញ្ញាយើងឃើញធម៌ម្យ៉ាងបញ្ញាយើងទៅឃើញធម៌ម្យ៉ាងថាវាជាធម៌ដែលមានការប្រជុំចុះនៃ3ហ្នឹងវាជាការប្រមូលវងនៃធម៌3ហ្នឹងអាហ្នឹងគឺអាការៈរបស់ភាសាហើយយល់ទេ ចា ស្គាល់ពីអាការៈនៅ ចាយល់បានយល់លោកគ្រូយល់តាមអាការៈហ្នឹងអ្វីដែលវាប្រកបឡើងហ្នឹងណាលោកគ្រូ អ្វីដែលវាប្រកបឡើងតាមផ្លូវភ្នែកក៏ដោយជាដោយអាការក៏ដោយអាហ្នឹងថាអាការៈរបស់វាអាការៈវាមកបើយើងមើលទៅអានេះវាកឆេតកឆតវាមិនត្រង់អានោះអាការៈវាហើយតែអាការៈរបស់វានេះអាការៈរបស់ភាសានេះគឺឃើញថាវាជារបស់ដែលជាទីប្រជុំចុះវាជាទីផ្គុំឡើងនៃធម៌ទាំង3នោះយល់ណា ចាគុំឡើងយល់លោកគ្រូគុំឡើង គុំឡើងហ្នឹងគឺខ្មែរយើងគេហៅប្រជុំចុះភាសាបច្ចេកទេសសន្និបាតៈអាពាក្យថាសន្និបាតៈហ្នឹងប្រែថាធ្លាក់នៅកន្លែងជុំគ្នា ចា យើងហៅសន្និបាតចូលទៅនៅកន្លែងជុំគ្នាធ្លាក់មកក្តុកនៅជុំគ្នានោះគេហៅសន្និបាតភាសាបាលីធ្លាក់នៅជុំគ្នា យល់លោកគ្រូមកពីខ្ញុំមិនច្បាស់នៅពាក្យថាប្រជុំចុះហ្នឹងយើងគ្រាន់តែអានដាច់តែយើងមិនយល់ថាវាមានន័យមិនខ្ញុំពេលលោកគ្រូប្រាប់មកខ្ញុំយល់ច្បាស់ហើយ ចឹងបានត្រូវការរៀនមួយគ្រូហ្នឹង ចាលោកគ្រូខាងក្រោមគេប្រអប់បន្ទាត់ចុងក្រោយហ្នឹងកាត់ទៅរូបករណៈសាធារណៈហ្នឹងនៅក្នុងសភៅបាលីយើងកំពុងរៀនរាល់ថ្ងៃនេះយើងនឹងរៀនដល់នឹងដែររៀនដល់ ចាពេលនោះចាំប្រមាណបាលីនៅមេរៀនរបស់កតកៈយើងនឹងរៀនដល់តើរៀនដល់ហ្នឹងទៅបានយើងយល់ហើយព្រោះនេះជាភាសាបច្ចេកទេសសម្រាប់វេយ្យាករណ៍ grammatical word technical word របស់វេយ្យាករណ៍ ចាលោកគ្រូខ្ញុំអស់សំណួរលោកគ្រូសូមអរគុណ ម៉ែបងកលេនមានអី គ្រូសូមឱកាស គ្រូអរគុណច្រើនលោកគ្រូ គោលគ្រូ មុនចា វចនៈហៈនឹងវឹកហៈនឹងពាក្យនឹងដូចគ្នាដែរលោកគ្រូ តែមួយមានន័យតែមួយ មានន័យតែមួយ វចនៈវឹកហៈនិរុត្តៈភ្ជុបបត្តៈសតពាក្យមានន័យតែមួយ នឹងមកពីវចនៈហៈ កណាបើខ្មែរនិយមន័យយកបាលីមកប្រើដែរតែនិយមន័យអត់មានប្រើក្នុងភាសាបាលីទេចាំពាក្យណាទាន់ពាក្យថានិយមន័យអត់មានក្នុងភាសាបាលីទេតែយកបាលីមកតែងដាក់គិតខ្លួនឯងន័យដែលត្រូវបានកំណត់យើងយកមកតែងដាក់ខ្លួនឯងតែក្នុងភាសាបាលីអត់មានពាក្យនឹងប្រើយល់នៅគេហៅបាលីខុសមានន័យថាយើងយកភាសាគេមកឆ្នៃដាក់កាច់ភាសាគេឲ្យធ្វើជាភាសាយើងដែលនៅក្នុងភាសាគេអត់ប្រើដូចអញ្ចឹងហើយបានលោកអត់ចេះបាលីមែនតើគេរិះគន់កណាថាប្រើពាក្យស្អីណាបញ្ញាសាស្ត្រាតិតកសិលាយ៉ាងកណាអត់តតាំងអីទេហើយលោកសើចប់ master ចប់បណ្ឌិតគេថាស្អីណាប្រើពាក្យបាលីអត់ដឹងអីតកសិលានគរតកសិលាមកពីលោកអត់ចេះពាក្យតកសិលានោះតកសិលានោះគឺស្មើពាក្យមហាវិទ្យាល័យអាពាក្យមហាវិទ្យាល័យនៅខ្មែរយើងប្រើនេះអត់មានប្រើក្នុងភាសាបាលីទេយើងតែងភាសានឹងឡើងហើយអាពាក្យមហាវិទ្យាល័យជំនាន់ដើមគឺតកសិលាប៉ុន្តែអាតកសិលានគរមួយក៏វាឈ្មោះតកសិលាដែរអាពាក្យតកសិលានោះក៏ជាតួមហាវិទ្យាល័យដែរហើយយើងអត់ចេះគ្រប់ទេថាកណានឹងណានៃនៅតាមោហៈគ្រូ ណា តាមោហៈ ហើយតែចឹងលើគេថាអូគេរិះគន់ស្អីណាទេបល័យមិនដឹងអីបើជនជាតិទៅមើលខ្មាស់គេជនជាតិទៅអត់ចេះបល័យគេដឹងនិយាយរឿងអីអត់ទេខ្លួនឯងមិនចេះហើយទៅធៀបអីបល័យមួយកណាធ្លាប់ប្រែបេដកប្រែអីដូចពីយកមែនតិចបល័យណាមើលអត្ថកថាដីកាពីបល័យសុទ្ធហើយទៅរៀនវិជាស្អីណាទស្សនវិជ្ជាមកធៀបបល័យគ្នាចេះតែមានយ
dương vậy chứ thành vậy đời mình nè tại vì ở miền Đông ấy luôn ai ở trẻ luôn ai rồi đi con không cứ mà luôn là phù mía cái to tăng cho nó nào to tăng thế lũ thắng thì rồi lũ cụ đã coi người ta tới bởi kia rồi riêng mà chụp lại bởi dương thì tháng dương miền tất thẻ cái người thiệt mà đại lư trong đại lư anh rồi tôi biết nơi lư luôn nó anh đại lư mấy đại miền này cho mà chúng ta mà đại miền nơi không đi trong ở đây các Olympic những đại chụp tròn chụp chỉ hiền này đó ngon đâu đi chăng là chọn lụt ta mà được bà chứ con thì chỗ làm là nè chứ con thì nó cũng tại chỗ này ở đây chọn gì thôi về chụp pe dương ở đây sắc xa ấy ở bán chụp chung chơi vậy còn bởi dương kia này khác giờ chẳng ôm đại lư mấy mình trắng lúc lúc miền nước men ở thế dương từ khai chưa sân xu nó mà kia cho ba sân nếu mà cái hai nè chỉ là đã đang rương ấyแต่เรียนไปเลยบางปีไงไปไงแต่เรียนไปตรงทอมบอสไอ้ทักลูกเจ็ดเลยเอาหายไม่ได้รู้ยังบรรดาปลายทั้งใบดอกวินัยใบดอกมาจอบประสบตีขนิกายมาจอบหนึ่งองคุตระนิกายมาจอบในแต่ปลายมันตรึงที่อะไรกล่าวไอ้เจ้าหน้าจะรอก็เอาละ ก็ ไอ้ปลายtừปลายมันตีรอไงผมมวยชนะคือการเงินนั่นไอ้ส่วนอาคาสเปอร์คลาสติงปีกรอบมวยตัวกรอบมวยติงจามอตตีในตั้งใจกรุบกรอนพองไอ้ยืมตึมมันทำแบบจังมานาคาได้เอาสัญญาบัตรทับบัตรเด็ดสัญญาบัตรนี้บัตรโน้นนั่นคือช่วยเรื่องการมาอเมริกาแต่มีเนี่ยฮะจังมาอย่างพวกเรียนเราสัญญาบัตร តាមពិតសញ្ញាបត្រវាមិនបានខុសអីទេលោកគ្រូគេបញ្ជាក់ច្បាស់ហើយតាសញ្ញាបត្រផ្នែកអីគេបញ្ជាក់តែមួយតាប៉ុន្តែយើងអ្នកកាន់សញ្ញាបត្រទេអ្នកច្រឡំថាយើងវាចេះគ្រប់សព តោះខ្ញុំលាឲ្យគុំលាលោកចាស់លៀនអស់ពុទ្ធេយោកលិតោទោសោពុទ្ធោកមតុតាំងមមធម្មេយោកលិតោទោសោធម្មោកមតុតាំងមមសង្ឃេយោកលិតោទោសោសង្ឃោកមតុតាំងមមណាម៉ាង អរគុណលោកគ្រូ អរគុណលោកគ្រូសូមជម្រាប លោកគ្រូជំរាបលា លោកគ្រូច្បាស់ច្បាស់ ការលារំចាស់គ្រប់ព្រះអង្គ